តោះនេះកចុនជាទីមេត្រីសម្រាប់ព័ត៌មានពីពេលនេះគឺបែបព័ន្ធទៅនឹងក្រុមហ៊ុនផលិតរថយន្តរបស់ជប៉ុន Honda បានប្រកាយដំណឹងថាខ្លួននឹងផលិតឧបករណ៍ថ្មីនៅក្នុងរថយន្ត Akisni ដែលមានឈ្មោះថា Hydrogen Fuel Cell System ហើយប្រព័ន្ធថ្មីនេះគឺមានកម្លាំងខ្លាំងជាងមុនបើប្រៀបធៀបទៅនឹងការប្រើប្រាស់អាគុយរថយន្ត Akisni តែម្យ៉ាងនៅក្នុងរថយន្ត ក្រុមហ៊ុនផលិតរថយន្ត Honda របស់ជប៉ុនបានប្រកាសដំណថាខ្លួននឹងចាប់ផ្ដើមផលិតមុខងារប្រើប្រាស់ថ្មីមួយនៅក្នុងរថយន្តអាកស៊ីនីរបស់ខ្លួននៅឆ្នាំ2023នេះដែលវាមានឈ្មោះថា Hydrogen Fuel Cell System ដែលមានកម្លាំងខ្លាំងជាងមុនបើធៀបទៅនឹងការប្រើប្រាស់អាគុយរថយន្តអាកស៊ីនីតាមយ៉ាងនៅក្នុងរថយន្តខណៈការបង្កើថ្មីនេះ Honda និងសហការជាមួយដៃគូបណ្ដាទុនដែលមានស្រាប់របស់ខ្លួនគឺ General Motors នេះបតាមការជិញផ្សាយរបស់សារព័ត៌មាន Reuters នៅថ្ងៃទី3ខែកុម្ភៈឆ្នាំ2023យោងតាមក្រុមសារជិញផ្សាយនៅថ្ងៃប្រហស្សប្តានេះបានឲ្យដឹងថា Honda នឹងកំណត់គោលដៅលក់រົດយន្តប្រចាំឆ្នាំរបស់ខ្លួនដល់ក្ដុង2000គ្រឿងនៃប្រព័ន្ធប្រើប្រាស់ថ្មីដែលត្រូវបានបំពែកក្នុងរົດយន្តអគិស្នីនៅពេលគណ្ដាលទស្សវតនេះ លើពីនេះទៅទៀត Honda ក៏មានមហិច្ឆតាបង្កើនចំនួននៃការលក់បន្តបន្ថែមទៀតក្នុងឆ្នាំ2030ឲ្យបានដល់60000គ្រឿងឯណោះក្នុងរយៈពេលមួយឆ្នាំយ៉ាងណាមិញបើតាមនយោបាយប្រតិបត្តិការចរន្តខ្ពស់របស់ Honda បានប្រាប់ផ្សាយបដាមានក្នុងអំឡុងពេលប្រតិការរបស់ក្រុមហ៊ុននៅទីក្រុងតូក្យូយ៉ាងដូចនេះថា Honda មិនត្រឹមតែដាក់ឲ្យប្រើប្រាស់ប្រព័ន្ធដំណើរការថ្មីនៅក្នុងរថយន្ត Agilis <ISCų> នេះប៉ុណ្ណោះទេប៉ុន្តែនឹងមានបំណងពង្រីក ទៅដល់រົດយន្តពាណិជ្ជកម្មបន្ថែមទៀតក្នុងនោះរួមមានដូចជារົດយន្តដឹកទំនិញធំធ្ងន់ស្ថានីយ៍ផ្ដាល់ធម្មពលសម្រាប់រົດយន្តរួមទាំងក្នុងម៉ាស៊ីនធំធំសម្រាប់សំណងផងដែរបុរីមេកុងឡែនបង់ប្រចាំខែចាប់ពី400ដុល្លារឡើងទៅបុរីមេកុងឡែនផ្ដោតជីវិតរីករាយនិងជោគជ័យនៅទីនេះ